រឿងរ៉ាវតំណាក់តំណងມັນល្អនៅក្នុងផ្ទះណាបងអូនស្រីបាននិយាយថាបងអូនហ្នឹងគឺជាកូនទី1នៅក្នុងផ្ទះចាអ I am a first daughter ហើយបច្ចុប្បន្ននេះការងារជាច្រើនហ្នឹងគឺបងអូនជាអ្នកធ្វើប៉ុន្តែអุปបករបស់បងអូនហ្នឹងហាក់ដូចជាមិនពេញចិត្តសោះដោយសារតែអពុកបងអូនហ្នឹងចូលចិត្តកូនប្រុសចឹងណាចាអ is the most like sun ចាស់ប៉ុន្តែក្នុងផ្ទះអត់មានកូនប្រុសទេអញ្ចឹងហើយຖືឲ្យគាត់ដូចជាមិនស្ូវមានទំនាក់តំណងល្អជាមួយប្អូនអញ្ចឹងប្អូនចង់សួរថាតើធ្វើបែបណាពេលខ្លះប្អូនមានអរម្មណ៍ថាបាក់ទឹកចិត្តខ្លាំងណាស់នៅពេលដែលប្អូនធ្វើអីក៏គាត់តែងតែនិយាយថាបើមិនគាត់មានកូនប្រុសគាត់ប្រហែលជាកូនប្រុសនឹងប្រហែលជាធ្វើបានល្អជាងប្អូនស្រីនេះពេលបច្ចុប្បន្នអញ្ចឹងណាអញ្ចឹងគាត់ចង់ថាប៉ាគាត់មិនឆ្លាញ់គាត់ទេដឹងហើយពេលខ្លះទៀតគាត់ ក៏ថែមតែលួចសួរម្ដាយគាត់ណាណាថាគាត់ហ្នឹងមិនដូចជាកូនកូនបង្កើតប៉ាគាត់ទៅនឹងបានជាអឺគាត់ដូចជាអត់ផ្ដាល់ការពេញចិត្តមកអញ្ចឹងហើយក៏តាំងសួរនីតិយើងខាងទៅធ្វើម៉េចដើម្បីជួយឲ្យទំនាក់ទំនងជាមួយប៉ាហ្នឹងល្អប្រសើរឬក៏ប្អូនទៅទៅនៅកន្លែងផ្សេងហើយឬក៏ប្អូនទៅធ្វើម៉េចដើម្បីមិនឈប់អារម្មណ៍អាកកោនឹងពេលខ្លះប្អូនមានអារម្មណ៍ថាអឺដូចជាដូចជាអត់មានប៉ាអញ្ចឹងណា អញ្ចឹងបងប្អូនចောင်းស៊ូមកកាននីតិយើងថាគាត់ធ្វើមិនខ្មិចហើយបច្ចុប្បន្ននេះបងប្អូនអាយុ19ឆ្នាំហើយចា៎អញ្ចឹងសំណួរដែរបងប្អូនបានផ្ញើមកកាននីតិយើងតាមប្រព័ន្ធខ្សែទី2ចា៎បងប្អូនស្រីចា៎រឿងខ្លាអត់មានទៅបន្ទោសកូនហ្នឹងបន្ទោសខ្លួនឯងហ្នឹងមិនក៏មិនបង្កើតកូនប្រុសកូននគ្នាទៅដឹងរឿងអីណោះរឿងអ្នកបង្កើតបង្កើតខ្លួនឯងហ្នឹងមិនក៏មិនតបតែងមកជាប្រុសតែម្ដងមកជុំ ហើយដល់ពេលគ្នាមកកាតជាមួយហើយយើងទៅរោរឿងអញ្ចឹងវាមិនកើតទេយីដាក់ទោសតែកូនទៅទាំងអស់តែគ្នានឹងឯងប្រុសកណ្ដោស្រីកណ្ដោក៏ជាកូនទៅហើយបាទអើយអានឹងរឿងកម្មអឺអញ្ចេះរឿងដែលយើងកើតមកនេះវាជាមហាអស្ចារមហាបុណ្យកសលហើយដែលយើងកើតជាមនុស្សនោះបាទហើយខ្ញុំមើលឯកសាររឿងពពុះអឺមនុស្ស ជនជាតិភៀតិចនៅព្រៃអាម៉ាហ្សូនគេមានច្រើនផ្នែកផ្នែករបស់គេនៅក្នុងព្រៃហ្នឹងគេមានពួកខ្លះគេដកក្មេងៗគេចាប់กัดចង់អលិញចាប់กัดចាប់กัดដ ोम ងហ្នឹងហ្នឹងហើយគ្នាគេសូសូកាត់មងអូចាប់ទៀញកាត់មងមិនមែនពេតយើងធម្មតាមិនមែនមានពេតមានអីទេណាហ្នឹងឡើងច្រេះហ្នឹងបាទក្បបឡើងច្រេះហើយឲដាក់ទ្របទៅធ្វើមកដាក់ប៉ាំងប៉ាំង បាទស្រែកអូយស្រែកហើយយកទៅបិទធ្នាមបាទហើយអ្នកខ្លះទៀតនឹងទៅចោះអាតិចហ្នឹងទៅធ្លាក់យាប៉ិនប៉ិនណានៃបាទហើយខ្ញុំឃើញគេចោះមាត់ហ្នឹងលោកយំចាក់ចការមាត់ទៀតបាទគេចោះចោះអាមាត់ហ្នឹងហើយសោកឈឺបាទសោកឈឺបញ្ចោលហើយមកទៅធ្លាក់ទៅតេយតាយហ្នឹងហើយឲ្យគេស្អាតគេហ្នឹងបាទហើយគេនាំគ្នាយកខ្សែក្ហមនេះចងដៃចងជើងបាទហើយគេប្រាអាលក្ខ កំហ ோம் នឹងយកទៅលៀបធ្វើឲ្យ mode ធ្វើអីចឹងទៅគេប្រើនឹងហ្នឹងហើយអូមើលទៅក្នុងនេះមានចារបារមៈមួយអីបាទអុយស្អាតស្អាតណាស់លោកអើយទៅគេយកទៅកើតនៅ comment ទៅសើចយំទេបើអាហ្នឹងកម្មគ្នាមនុស្សទឹកមិនខ្មិចទៅកើតនៅនោះចឹងហើយក្នុងប្រទេសដែលអត់មានវបត្តិធរមានឯជឿនលឿនចឹងហើយគ្នាគេគិតថាគេរឿងជេ ជ <laughs> ាប្រពៃណីរបស់គេអញ្ចឹងបាទហើយតំបន់ខ្លះហ្នឹងក៏វាមានអាភិបេតនីជាងហ្នឹងតទៅទៀតអញ្ចឹងយើងមកកាត់ជីនៅស្រុកខ្មែរនេះយើងកាត់ចាត់ទុកថាសំណាងក្រណ្បើចុះដែលយើងបានស្គាល់ចេះដឹងមានសាសនាវប្បធម៌ប្រពៃណីល្អភូផង់ហ្នឹងហ่ะយើងកំឲ្យទៅចិត្តព្រោះកាត់ជាមនុស្សជារឿងកម្រយើងមើលសម្ោចស្អាតមើលច្រើនណាស់ បាទហើយសត្វល្អិតនៅក្នុងសមុទ្រនៅក្នុងទឹកក្នុងអាកាសនៅតាមដីធ្លីនឹងច្រើនណាសត្វល្អិតបោមេរវិញនិយាយពីគອນនៅមកកលែកនឹងມັນនឹងជាប្រមាណលានទេអញ្ចឹងការកាត់ជាមនុស្សនឹងគឺកម្របាទដោយសារបុនកសលយើងបានកាត់ជាមនុស្សហើយអ្វីដែលយើងបានជួបพบប្រសពគ្នានឹងវាមិនមែនសុកសឹកមកកាត់នៅជាមួយគ្នាទេ យើងឃើញថាអ្នកខ្លះនៅផ្ទះចិត្តគ្នាមែនប៉ុន្តែដូចអត់មានអបនិស័យក្នុងការរាប់រੋគ្នាទេវាមិនស្ូវជាមានចំណងតែមនុស្សយើងនេះវាការដេម៉ូកាតនេះមិនមែនសុខសុខមកកើតជាមួយគ្នាទេដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដាយហើយយើងម្នាក់ម្នាក់សត្វទៅធ្លាប់ជាកូនជាប្អូនជាចៅជាប្ដីប្រពន្ធ ឯងនឹងគឺថាត្រឡប់ទៅត្រឡប់មកហ្នឹងវិលចុះវិលឡើងជួនកាលឪពុកនេះត្រឡប់មកជាកូនកូនត្រឡប់ទៅជាឪពុកម្ដាយម្ដាយជាកូនហ្នឹងឯងវិលចុះវិលឡើងហ្នឹងដោយសារអីកម្មនៃវត្តដាក់ចតតិបដិសន្ធិការស្លាប់ទៅនៅមានកម្មពេរីជាមួយគ្នាទៅក៏វិលកើតចឹងទៅវាវិលមកកើតត្រឡប់មកវិញចឹងឯងអញ្ចឹងយើងត្រូវយល់ចំណិតហ្នឹងផងដើម្បីឲ្យយើងបានងាកមកពិចារណាហើយ រឿងដែលមិនពេញចិត្តរឿងអីហ្នឹងវាពេលខ្លះវាដោយសារតែរឿងហ្នឹងឯងមនុស្សយើងខ្លះអត់ដែលស្គាល់គ្នាក៏ស្អប់គ្នាក៏កើតឡើងចឹងដែរដោយសារតែរឿងកម្មអកុសលនេះអញបាទហើយរឿងនេះបើសិនជាប្អូនបានជួបមនុស្សដែលមានមច្ឆាតិថេកាយល់ខុសនឹងទៀតប្អូនប្រហែលជាងាយពួកគេបានបំរៀនថាពួកម្ដាយគ្មានគុណទេក៏ពួកម្ដាយចឹងចឹងនោះគ្មានគុណទេ ចឹងបងប្អូនអាចងាយនឹងដើរតាមហើយងាយនឹងធ្លាក់ទៅក្នុងរនដៅនៃនៃជីវិតដែលខុសឆ្គងហ្នឹងព្រោះខ្លួនឯងកំពុងតែមានគុណសម្បតិ៍ចាំចឹងស្រាប់ផងគឺឮវានិយាយចឹងអើមែនហ្នឹងម៉ែអើគ្មានគុណទេបកកោនមកអត់ចាំកោនផងហើយមកធ្វើទឹកបុកមនិញដើម្បីដើម្បីអយខ្លួនឯងចឹងអាហ្នឹងគឺបងប្អូនអាចមានការយល់ខុសភ្លាម តែខ្ញុំសូមបញ្ជាក់ថាបើសិនជាយើងគិតបែបនោះថាปกម្ដាយមិនបានចិញ្ចឹមកូនឲ្យល្អហើយយើងគិតថាปกម្ដាយគ្មានគុណទេปกម្ដាយដែលមិនចេះមើលថែរក្សាកូនអញ្ចឹងទោះបីជាអ្នកខំព្យាយាមបកស្រាយឲ្យប្រែកកលាស់ថាពាក្យនឹងប្រើតែចំពោះปกម្ដាយក៏ដោយប៉ុន្តែនៅពេលដែលយើងយកមកគិត ធម្មតាទេមនុស្សយើងនៅពេលដែលគិតយើងថាគាត់គ្មានគុណគ្មានអីអញ្ចឹងថ្ងៃណាមួយយើងចង់តបស្នងសងគុណគាត់ក៏អត់មានសទ្ធាជ្រះថ្លាលានេះនៅមានអាគំនិតជាប់នឹងរហូតអញ្ចឹងនៅតែមានអាគំនិតមួយថាទៅសងគុណទៅអីទៅជួយអីបើម៉ែអើអត់មានគុណផងហ្នឹងវានៅមានអាគំនិតអញ្ចឹងអញ្ចឹងបានគេមិនចង់ឲ្យកូនហ្នឹងគឺត្រេះរិះពិចារណាថាអើងម៉ែអើហ្នឹងវាគ្មានគុណបាទហើយយ៉ាងណាគាត់បានទោះបីគាត់ខឹងគាត់ស្ដីគាត់ថាក៏គាត់មិន ដាច់ចិត្តចោលយើងដែរណាពេលខ្លះដោយសារតែកម្មនេះឯងចឹងហើយកុំអោយពេលខ្លះក្រៃលោគេតេតាញទៅម៉ែអើគ្មានគុណទេទៅជឿតាមទៅយើងទៅដើរតាមនឹងវាគ្រិតទៅខុសទៀតហើយព្រោះពួកវាមានកម្មពីវិរៈជាមួយគ្នាយើងអត់ដឹងបាទហើយបើសិនតែយើងគិតថាគាត់គ្មានគុណទេអានឹងវាងាយនឹងធ្វើឲ្យយើងនឹងអស់សទ្ធាជ្រះថ្លានឹងការតបស្នងសងគុណគាត់ហ្នឹងឯង ន <test> ឹងហើយយ៉ាងណាក៏ដោយការដែលយើងធ្វើកិច្ចការងារគ្រប់បែបយ៉ាងហើយមិនសំមិនគបចិតទេក៏មិនគួរនឹងតូចចិត្តតទៅទៀតដែរព្រោះព្រោះបើប្អូនគិតពិចារណាថានេះជាហេតុជាផលជាកម្មមួយដែលយើងមកជួបគាត់នោះយើងអត់ដឹងថាចិត្តមុនយើងធ្វើអីខ្លះជាមួយគាត់ហើយចិត្តនេះយើងព្យាយាមធ្វើសក្តីល្អដើម្បីសងបំណុលគ្នាក៏វាជារឿងល្អដែរព្រោះវាអត់ខាតទេរឿងឪពុកម្ដាយនឹងកូននោះ ទោះបីជាអក្រក់ល្អយ៉ាងណាក៏ដោយការដែលយើងខំបំពេញបើសិនជាបងប្អូនគិតថាបងប្អូននៅជាប់បំណុលអញ្ចឹងបងប្អូនខំធ្វើសេចក្តីល្អហើយលៀងជម្រះបាបកម្មរបស់ខ្លួនឯងនឹងជាមួយគាត់ទៅហើយអោហោសេចក្តីកម្មគ្នាប្រដៅប្រដៅទៅក្រែងលោកអាចថាអោះកម្មជាមួយគ្នាទៅយើងមិនបានជួបគ្នាបែបនេះតទៅទៀតបើជួបក៏ជួបដោយសេចក្តីល្អដែរតែបើយើងនៅមានគុណសម្បំគុំគួនការតូចចិត្តតូចថ្លើមហើយយើង នៅតែមានភាពចងៀតចង្អល់ទេអានឹងវាអាចយើងជួបបន្តទៅទៀតជួបជាតិទៅខាងមុខខាងមុខទៀតយើងអាចជួបគ្នាទៀតដោយរឿងមិនល្អនេះឯងអញ្ចឹងសូមឲ្យប្អូនជិះយាមស្ដាប់ពធស្ដាប់ហើយព្យាយាមអានហើយបានច្រើនទៅដើម្បីយើងស្វែងយល់ពីចិត្តគំនិតនៅពេលណាដែលប្អូនធ្វើឲ្យខ្លួនឯងអភិវឌ្ឍតាមពិតគំនិតមិនមិនសត្វទៅធ្វើបាបយើងទាំងស្រុងទេគំនិតខ្លះគឺធ្វើឲ្យយើងចេះរើបំរះ តែដូចខ្លែងអញ្ចឹងវាវាហោះទៅលើខ្ពស់បានហ្នឹងវាអាស្រ័យទៅលើខ ճ លហ្នឹងឯងខ ճ លវាបក់មកអាចធ្វើឲ្យខ្លែងហោះឡើងលើបើខ្លែងឯកវាប៉ះខ ճ លកាន់តែនឹងកាន់តែធេល្អវាលើសំឡេងកាន់តែពិរោះបើអត់ខ ճ លហ្នឹងទេវាហោះមិននឹងឲ្យសំឡេងមិនពិរោះទីឯងហ្នឹងអញ្ចឹងយើងក៏ដូចគ្នាដែរពេលខ្លះដែលយើងរសនៅដល់គំនាបក៏យើងទៅតែរោគចំណិចដែលត្រូវប្រឹងតស៊ូជំនះនៅឧបសគ្គហ្នឹងទៅធ្វើយើងរឹងមាំ មិនសំខាន់តាភេទស្រីឬភេទប្រុសឯងអ្នកប្រុសខ្លះនៅសិញសិញគុណិតអត់ទៅមុខផងអញ្ចឹងកុំគិតថាខ្លួនឯងកើតមកជាស្រីនេះវាអន់វាអត់មានធម៌ពលមានអីអត់ទេអញ្ចឹងយើងត្រូវធ្វើអ្វីដែលគាត់កំពុងតែសម្លឹងរំភៃមើលមកយើងនេះយើងធ្វើឲ្យភាពអស្ចារ្យឡើងឲ្យស្ទុះស្ទាលឡើងដើម្បីយើងរើបម្រាស់អរគុណគាត់ដែលគាត់ជាយាមមើលឃើញបែបហ្នឹងអញ្ចឹងយើងក៏ត្រូវតែគិតដោយវិជ្ជមានថាក្នុងនាមយើងក៏ត្រូវតែធ្វើឲ្យបាននេះអ្វីដែល យើងគិតថាធ្វើមិនបានកន្លងមកយើងត្រូវធ្វើឲ្យបានជុំនេះអបស័កនឹងឲ្យបានទៅនៅពេលហ្នឹងដែលយើងធ្វើឲ្យចេញចលលទ្ធផលហើយទោះបីគាត់ចាំងនិយាយគាត់ចាំងគិត100គិតក៏វាអត់មានអីបញ្ហាដែរសំខាន់គឺខ្លួនយើងឯងអញ្ចឹងវាមិនសំខាន់ថាភេទស្រីភេទប្រុសធម្មតាទេភេទស្រីនឹងតែងតែមានចរិតទន់ខ្សោយនិងសញ្ញាកំណត់ខ្លះហើយតែវាភេទរូបរាងវាគ្រាន់តែជាទីសម្គាល់តែ បាទរូបនឹងប៉ុន្តែវាសំខាន់លើផ្លូវចិត្តរបស់យើងទេអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងពេលខ្លះមនុស្សប្រុសសញ្គំនិតជាងមនុស្សស្រីទៅទៀតដីសាអីដីសាចិត្តគំនិតនឹងឯងរូបរាងជាប្រុសប៉ុន្តែក៏ពិបាកបាទអញ្ចឹងយើងកុំតូចចិត្តថាខ្លួនឯងកើតមកជាស្រីនឹងវាលំបាកដោយសារពុកមិនពេញចិត្តមិនអីហ្នឹងកុំខ្វល់បាទសំខាន់គឺយើងទៅមើលកោដដៅយើងចាប់ ច្បាស់សម្លឹងត្រើយគោដៅរបស់យើងថាយើងទៅធ្វើអីឲច្បាស់លាស់នៅពេលណាដែលយើងលូតលាស់រឹងមាំបានហើយហ្នឹងគឺវាជាទីជោគជ័យរបស់យើងហើយអ្វីដែលគាត់ថាកន្លងមកហ្នឹងក៏វានឹងរលប់ទៅបន្តិចម្ដងបន្តិចម្ដងអញ្ចឹងសូមបងអភិវឌ្ឍខ្លួនឡើងមកអ្វីដែលសំខាន់គឺចង់ឲ្យបងអភិវឌ្ឍខ្លួនឯងហ្នឹងឯងបាទចា៎អាចប្របាកចាត់ខ្ឡាំងហើយនៅពេលដែលមិនសូវទទួលបាននូវភាពកាក់ក្ដៅពីឪពុកពួកនិយាយថាកូនត្រូវការ ភាពថ្នាក់ថ្នមនឹងក្តីស្រឡាញ់ពីម្ដាយប៉ុន្តែត្រូវការភាពរឹងមាំនឹងការលើកទឹកចិត្តពីឪពុកអញ្ចឹងហើយនៅពេលដែលឪពុកមិនបានផ្ដល់ការពេញចិត្តណាយើងតាំងតែមានអារម្មណ៍ថាមិនក៏ប៉ាខ្ញុំចង់ស្អីស្អីហូហែប៉ុន្តែនឹងខ្ញុំសូមជម្រាបជូនថានៅពេលដែលយើងចាប់ផ្ដើមកថាឪពុកយើងនឹងចាញ់ចាញ់ចាញ់ចុះខ្ញុំចង់ឲ្យបងអូនស្រីបានទៅមណ្ឌលកម្មការកំព្រីអញ្ចឹងឲ្យបងអូនស្រីបាន ជីឆ្ល្វែលក្រុងត្មើនៅផ្សានានាយើងនឹងឃើញថាមានក្មេងជាច្រើនរយអ្នកផ្សេងទៀតគេគ្មានសំនាងសូម្បីតែបានឃើញមុខអពុកខ្លួនឯងគេគ្មានសំនាងសូម្បីតែបានហៅប៉ាប៉ាខ្លួនឯងថាប៉ាឬក៏ពុកហើយមានក្មេងជាច្រើនទៀតដែលគ្មានវាសនាមានម្ដាយនៅថែតំយើងធ្វើច្បាប់តើអពុកយើងគាត់មិនពេញចិត្តប៉ុន្តែ ការមិនពេញចិត្តរបស់គាត់ហ្នឹងគាត់មិនមិនពេញចិត្តយើងទាំងស្រុងមិនមែនមិនពេញចិត្តគ្រប់រឿងទេតែអាចនឹងថារឿងខ្លះយើងពិតជាអវិជ្ជមានមែនក៏យើងគួរតែកាយប្រែដូចជាករណីខ្លះស្រីស្រីសូនសាញសំញាមមែនអញ្ចឹងយើងក៏ត្រូវអភិវឌ្ឍខ្លួនឯងកុំឲ្យសំញាមពេកកុំឲ្យខ្លាចគេពេកកុំឲ្យយើងទន់ជ្រាយពេក យើងតើចេះច្នៃការពិតមនុស្សយើងអាស្រ័យលើកាយគិតມັນអាស្រ័យលើអ្នកដិតីនេះខ្ញុំឧទាហរណ៍ចាបារាម្នាក់គាត់ជីកឡានទៅធ្វើការនឹងព្រឹកនឹងគាត់នឹងជីកឡានទៅធ្វើការបាច់កង phong មនុស្សដែលគិតអវជ្ជមានគាត់ថាថ្ងៃនឹងសោយបាច់កងឡានទាំងព្រឹកតែមនុស្សដែលគិតវិជ្ជមានណាបាច់កងឡានល្អហើយដែលបាច់កងឡាននោះនឹងវាអត់មានឡានធំវាមិនមានជាផ្លូវឆ្លងកាត់បាច់កងឡាននេះវានៅក្បែរជៀងណាសោះតែជារឿងល្អទាំងអស់ចា ហ hey, <restrial noise noise> like ើយយើងយ៉ាង uh, ហ yeah, ើយណាក៏យើងបានសម្រាក15នាទីទំរំនឹងបានធ្វើការងារទោះបីជាយើងខឹងតើអវ័យនឹងប្រែព្រួលគ្មានអវ័យប្រែព្រួលទេតើបើសិនយើងគិតវិជ្ជមានយើងនឹងមានអារម្មណ៍ល្អនិងមានធម៌មពុលដើម្បីធ្វើការងារនៅថ្ងៃស្អាតបើសិនជាគាត់ស្តីឲ្យយើងគិតឡើងវិញសម្តីរបស់គាត់គាត់ថាត្រូវអត់គាត់ថាយើងសំញាំនេះដូចត្រូវដែរសំញាំមែនអញ្ចឹងគំសំញាំពេកទៅចា៎ហើយឪពុក ឆ្លងកូនតែអពុកខ្លះគាត់អត់ចេះនិយាយទេហេតុអីពីព្រោះគាត់មិនមែនជាសាស្ត្រាចារ្យផ្នែកចិត្តវិទ្យាទេអពុករបស់យើងអធិស្ស្រ័យមិនដឹងថាអពុកប្អូនរៀនកម្រិតណាទេប៉ុន្តែដូចអពុកនេះខ្ញុំអីគាត់មិនចេះគុណតែដឹងតែមិនកែហៅលើកតែចិត្តទៅលោកមនីបាទគាត់យល់ថាចេះអត់ស្អែកលូឡាលូឡាឃើញកូនបើហត់បបាក់ថាថែមទៀតគាត់មិនដឹងថាត្រូវនិយាយមិនអាច ប៉ុន្តែក្នុងចិត្តគាត់អាចនឹងឆ្លឡាយយើងឬណាត់យើងគ្រាន់តែឪពុកមួយចំនួនគាត់ចេះបង្ហាញមនោសញ្ចេតនារបស់គាត់ឪពុកខ្លះទៀតក៏អត់ដឹងអាបង្ហាញមនោសញ្ចេតនាហ្នឹងទៅធ្វើម៉េចឯងដឹងក្នុងថាឲ្យយឹងទៅចាតើឲ្យគាត់ស្អប់យើងហិมันស្អប់ទេចាអញ្ចឹងបានចង់ឲ្យបងអូននឹងផ្លាស់ប្ដូរឆ្លាប់ដូរអាកប្បកិរិយាបាត់ខ្លួនឯងក៏ផ្លាស់ប្ដូរការគិតខ្លួនឯង ហើយសូមកថាខ្លួនឯងជាមនុស្សសំណាងម្នាក់ដោយដែលនាងខ្ញុំរៀបរាប់ពីខាងដើមយังមានឪពុកហៅយังបានមើលឃើញឪពុកអឺមានមនុស្សជាច្រើនទៀតដល់ភពណាដោយលោកមនីអីមានបានឃើញឪពុកបានយូរឆ្នាំអីគេមែននេះលោកមនីណាគាត់បានចែកឋានទៅអញ្ចឹងយើងគឺជាមនុស្សម្នាក់ដែលសំណាងទៅកាត់តែខ្លួនឯងសំណាងបានស្គាល់ឪពុកបានមានឪពុកហៅរឿងខ្លះយើងគួរតែបំពេញសេចក្តីល្អជូនគាត់គាត់ចਿੰចិត្តយើងគាត់រស់ពីមកហោហ่าដល់ប៉ណ្ណឹង ថាឲ្យយើងប្រហែលមួយឆ្នាំយើងចិត្តជាមួយគាត់ណាចាយើងខឹងគាត់ខ្លាំងណាបកក្រោយត្រឡប់ទៅវិញតើគាត់បានធ្វើអីខ្លះចំពោះយើងក៏តស៊ូច្រើនណាស់ចំពោះយើងចំពោះការថែទាំគ្រួសារមួយនេះរហូតមកដល់យើងអាយុ19ឆ្នាំនេះពេលខ្លះវាមានសម្ពាធប៉ុន្តែវាសម្ពាធមិនមែនមកពីគាត់ទេមកពីយើងយើងគិតអអំពីជំនាញវាខ្លាចគេសម្ពាធយើងគិតវិជ្ជាមានវានឹងខ្លាចតែជាពោជ័យអញ្ចឹងបងអូនសូមឲ្យបងអូន ខ្លះប្អូនការគ្រប់បងអូនតេញសភៅអានកិត្តបែបវិជំនាញហើយផ្ដាល់នៅការតបស្នងតើបីគាត់យ៉ាងម៉េចយ៉ាងម៉េចអានឹងគឺជារឿងរបស់គាត់មនុស្សយើងត្រូវគោរពតួនីតិខ្លួនឯងមនុស្សល្អទោះបីគេធ្វើអាក្រក់ដាក់យើងក៏យើងមិនតបទៅគេវិញដល់អំពើអាក្រក់ឯងមានបងប្អូនខ្លះក៏គាត់សួរខ្ញុំថាអឺអញ្ចឹងបើចោលមកលួចយើងធ្វើទាំងធ្វើល្អដាក់ចោលអ ខ្ញុំថាតែបាច់ចោលមកលួចយើងយើងមិនត្រូវតបទៅចោលវិញដោយដោយទៅធ្វើអាក្រក់ទេមិនទៅជេរប្រចោមិនទៅវាយតបប្រចោហ្នឹងទេចាំដាក់គុកទៅចោះថាងចឹងចាប់ដាក់គុកអាក្រក់អីមានអាក្រក់អីណាទៅតាមច្បាប់មិនត្រូវលោកម៉ានីខ្ញុំមិនមានទៅធ្វើអាក្រក់អីណាអាហ្នឹងអត់អាក្រក់ទេគ្រប់ច្បាប់មានអីជារឿងអាក្រក់បើគេលួចយើងចាប់គេបានដាក់គុកទៅចាអញ្ចឹងមនុស្សល្អមិនត្រូវតបទៅនារីម្នាក់ដោយទៅធ្វើអាក្រក់ទេ ក្នុងលក្ខណ្ឌដែលគេមកចេះយើងយើងក៏មិនទៅចេះតបទៅគេវិញដែរនិយាយហាត់ផលទៅនិយាយហាត់ផលស្ដាប់បានហើយបលិសមកចាហើយហើយມັນទៅគុំគួនវាយតបដែរហើយអប់រំមនុស្សក៏មិនអាចប្រើវិធីចេះនឹងបានដែរអញ្ចឹងបងអូនស្រីបើពុកបងប្អូនគាត់ផ្ដាល់នៅរឿងរ៉ាវມັນល្អចំពោះបងអូនបងអូនមិនគួននឹងផ្ដាល់រឿងរ៉ាវມັນល្អចំពោះគាត់ទេការចាក់ចិញពីគាត់រត់ចិញពីផ្ទះខឹងគាត់ស្អប់គាត់ គឺជាតង្វើអក្សរដែលកូនកូនគ្រប់គ្នាមិនគួរប្រនេបတ်អញ្ចឹងប្អូនធ្វើតង្វើល្អចម្ពោះគាត់ធ្វើល្អຫມាច់ឥឡូវយើងបែងចែកឪពុកមានតួនីតិអីខ្លះចម្ពោះកូនអាហ្នឹងជាការងាររបស់គាត់តែកូនមានតួនីតិដូចម្ដេចខ្លះចម្ពោះឪពុកមិនបាច់ខ្វល់ថាតើគាត់បានបំពេញតួនីតិជាឪពុកសម្រាប់យើងឬអត់តែសូមគាត់ថាតែយើងគួរតែធ្វើតួនីតិដូចម្ដេចចម្ពោះឪពុកយើងវិញ ដែលជាប្រសារបស់អាប្រតិភនិធិបតីរបស់សារដ្ឋអាមេរិកអញ្ចឹងណាតែគាត់លើកឡើងថាมันបាច់សួរថាជាតិធ្វើអីចំពោះយើងទេបើតែសួរខ្លួនឯងវិញថាយើងនឹងបានធ្វើអីខ្លះហើយសម្រាប់ជាតិរាល់ថ្ងៃហ្នឹងអញ្ចឹងការដែលเตรียมទាតែមួយយ៉ាងនឹងមិនទាន់គ្រប់គ្រាន់ទេបងប្អូនចង់ឲ្យសុខឯងចិត្តតួនបំពេញតួនាទីបងប្អូននឹងឲ្យអស់អញ្ចឹងនៅពេលដែលថ្ងៃណាមួយយើងបែកគ្នាបងប្អូននឹងមិនមានវិបតិសរិ ដែលប្អូនបានដឹងថាខ្ញុំបានបំពេញទូរនីតិខ្ញុំយ៉ាងខជាប់ខួនចំពោះឪពុកខ្ញុំរួចហើយអញ្ចឹងយកនឹងសកប់ចិត្ត ពេលខ្លះយើងអត់មានពេលនៅក្បែរគ្នាបែរនេះយើងអត់បានបង្ហាញក្តីល្អចំពោះគ្នានៅពេលដែលបែកគ្នាយើងចាប់ដើមអគួយគិតហេតុអីកានហ្នឹងខ្ញុំគិតដូចស្គួតអញ្ចឹងណោះហេតុអីបានកានហ្នឹងខ្ញុំជាក្មេងម្នាក់ឌឺមែនណោះហេតុអីក៏កានហ្នឹងខ្ញុំមិនប្រមធ្វើឯចេះដាក់គាត់ទៅគាត់ជាឪពុកខ្ញុំនៅពេលដែលបាត់បងគាត់បនញឹងថាអូគាត់មានតម្លៃសម្រាប់គ្រួសារយើងអញ្ចឹងចង់ឲ្យបងអូនផ្លាស់ប្តូរការគិតគាត់ធ្វើមិនមកយើងអាហ្នឹងគឺជាទស្សនវិទ្យារបស់គាត់គាត់ខុសគាត់ត្រូវអាហ្នឹងគាត់ទៅ តែយើងយើងបំពេញសេចក្តីល្អទៅកាន់គាត់វិញព្រោះយើងចង់ឲ្យខ្លួនឯងស្ងប់ចិត្តនិងបានដាក់បន្ទុកខ្លួនឯងរួចរាល់ហើយចា៎អញ្ចឹងនេះខ្ញុំចង់ឲ្យប្អូនផ្លាស់ប្ដូរទង្វើល្អចំពោះគាត់វិញចា៎ហើយយើងនឹងទទួលបាននូវសុភមង្គលមនុស្សយើងកាលណាយើងមានសេចក្តីល្អនៅក្នុងចិត្តហើយណាយើងអាចចេះពិបាកចិត្តទេចា៎ព្រោះយើងបានដាក់ដល់ខ្លួនឯងបានធ្វើល្អយើងអាចខុសណាដល់ពេលយើងអាចបានធ្វើល្អទេយើងចេះតែមានអារម្មណ៍ថា អូខ្ញុំដូចប្របាកចិត្តខ្លាំងណាខ្ញុំដូចស្អីមិនខ្មិចមិនដឹងទេជួនកាលទៀតអាចនឹងមានអារម្មណ៍ថាហេតុអីក៏គេមិនលើកទឹកចិត្តយើងផ្លូវចិត្តយើងផ្ទាល់ទៅការខ្លួនឯងមកលើកពីព្រោះយើងមានកូនសាវចូលក្នុងចម្ដៅយុនទោះតែយើងចុចលេខខ្លួនឯងយើងចង់ទៅជួនទីប្រមាណក៏ប៉ັດចម្ដៅយុនគេធ្វើឲ្យយើងស្រាប់ហើយតែបែបខ្លះយើងអបរំចុចលេខសោះយើងនៅតែក្រោននឹងហ្នឹងណាលោកមនេះ តែតាជួនផ្ទាល់ដៃជួនផ្ទាល់ដៃឆ្ងល់ហើយវាវាមកគពោះអង្កែមិនមិនតើលឿនណាប៊ូតុងហ្នឹងតើយើងចុចខ្លួនឯងឆ្លើចិត្តយើងតើតែយើងចុចខ្លួនឯងពុកគ្មានណាស្គាល់ទេប៊ូតុងសម្ងាត់ដែលថាយើងចង់ទៅជួនទីប្រមាណហ្នឹងអញ្ចឹងចដាវយុនអាចគេធ្វើឲ្យយើងបានតែសម្រាប់ចិត្តខ្លួនឯងថាចង់ទៅជួនទីប្រមាណហ្នឹងគឺអាស្រ័យលើខ្លួនយើងផ្ទាល់ក្តីស្រឡាញ់ដូចគ្នាដែរបើមិនជិះយើងទៅទូបាននៅក្តីស្រឡាញ់ពីម្ដាយ យើងมันអាចយកកំហឹងដែលឪពុកมันឆ្លឡាញយើងយកមកជាក្នុងគ្រួសារយើងមកកញើយើងអន្ត្រើគ្នាជាមួយឪពុកវាខាតប្រយោជន៍ក្នុងគ្រួសារទាំងមូលចាអញ្ចឹងចាំបិផ្ទះនេះតទៅ រឿងគាត់ធ្វើម៉េចអាហ្នឹងដឹងធ្វើម៉េចទេគាត់រៀនសូត្រនៅบ้านច្រើនរៀនទៅពេកខ្លាមនុស្សគាត់ប្រកាន់រឿងភេទប៉ុណ្ណឹងភាកច្រានគាត់មិនសូត្របានរៀនសូត្រទេចាហើយយើងដល់ពេលយើងរៀនបានខ្ពស់យើងកើតក្នុងសម័យបច្ចេកាវិទ្យាយើងទៅតបស្នងអ្នកមានគុណយើងដល់ទង្វើអវិជ្ជមានដែរនឹងអត់ត្រូវទេចារឿងគាត់ធ្វើមិនអាចគាត់មិនចេះមិនដឹងតែយើងយើងបំពេញតួនាទីយើងទៅចាគំអាចឃើញកែអត់បំពេញតួនាទីយើងចង់អត់បំពេញតួនាទីដែរ ឃើញគេបំផ so totally. ្លាញសង្គមចាំងចូលរួមបំផ្លាញដែរអត់កើតទេកុំរៀនធ្វើកាឌីស៊ីដៃផងស៊ីឈើផងហ្នឹងអត់កើតទេហ៊ុនចឹងណាលោកមេនេះណាឃើញកាឌីជួយចាក់ប្រេងកាតផងកុំឲ្យឃើញកាឌីរៀនតាមកាឌីអូអត់កើតទេអញ្ចឹងបងអូនស្រីសង្គមដល់បងអូននឹងសុខឯកចិត្តជឿនមុនហ៎បងអូនពិបាកចិត្តខ្លាំងណាទៅតាមមណ្ឌលកម្លាំងកំព្រាអូនទិញนົມទិញអីទៅទិញសំរិះអីទៅចូលទៅសួរសុកទៅក្មេងក្មេងនៅទីនោះ ចង់ប្អូននឹងបាននឹងថាប្អូនមានសំនាងជាងពួកគេឆ្ងាយងាយមិនមែនតើចាក្មេងមួយចំនួនសំបីតែចង់ស្គាល់ថាអ្នកណាជាប៉ាខ្លួនឯងមិនដ ਾਇ បានឃើញកើតមកគេយកទៅដាក់មន្ទុលក្មាកំព្រីបាត់ក៏មានអ្នកខ្លាទៀតហ្នឹងក៏ស្លាប់ចោលតាំងពីអាយុ3ឆ្នាំ5ឆ្នាំមិនទាន់ដឹងអីទៅហើយក៏មានអ្នកខ្លាទៀតហ្នឹងស្លាប់តាំងពីអាយុ10ឆ្នាំអីហ្នឹងមិនទាន់ដឹងអីថាយ៉ាងម៉េចយ៉ាងម៉េចចង់សងគុណឲ្យម៉ែមិនបានសងព្រោះមិនដឹងទៅសងដល់របៀបណាក៏ស្លាប់បាត់ហើយ អត់ទេកសាលឲ្យបានមួយចំណែកហ្នឹងលោកមនីតែมันបានឃើញស្នាមញញឹមគាត់ណាអត់ទេចាអញ្ចឹងបើកលែងណាអវិជ្ជាមានយើងកែទៅហើយកលែងណាដែរគាត់ថាមិនត្រូវបោះវាចោលទៅព្រោះវាមិនជាកម្មសិទ្ធិរបស់យើងទេដូចព្រះសមាសំពុត ត្រង់បានអប់រំតាមរយៈរឿងរឿងដែលថាមានបារះម្នាក់យោមណោយមកណាបើយើងមិនទទួលអំណោយជារបស់អ្នកណាអ្ហាអំណោយជារបស់អ្នកយោមកដូចគ្នាដែរបើឪពុកយើងស្ដីឲ្យយើងក្នុងរឿងដែរមិនត្រឹមត្រូវយើងកុំយោទៅព្រោះយើងមិនជាអ្នកខុសអីណាអញ្ចឹងអានឹងវាជារបស់គាត់វិញហើយវាមិនជារបស់យើងទេកុំយោទៅក្នុងចិត្តបើគាត់ថាឲ្យយើងណាហាញរៀនមិនប្រកាយទេ បងយើងរ <refugees> ៀនមិនបកកែមែនអានឹងត្រូវម៉ັງគំខាន់គាត់ខំរៀនអានឹងមិនទៅហើយគាត់លើកក្រោយមកគាត់ថាឲ្យយើងទៀតហើយរៀនបកកែមែនហ៎គាត់និយាយអញ្ចឹងវិញណាចាផ្លាស់បដូរទៅហើយសង្ឃឹមថាបងអូននឹងសบายចិត្តជាងមុនបន្តទៅស្ដាប់ន िती យើងហើយលើកទឹកចិត្តខ្លួនឯងបងនៅតែគាំទ្របងអូនកូនប្រុសកូនស្រីវាមានជាបញ្ហាទេតែវាបញ្ហាត្រង់កៅអបរំចា ម៉ាឡាឡាយូសា f ៃកូនស្រីមេញដែលជាសកម្មជនសិទ្ធិមនុស្សទូទាំងបាននៅពីរង្វាន់ណូបែលសន្តិភាពនៅត្រឹមអាយុ15ឆ្នាំទោះតែម៉ាឡាឡាយូសា f ៃនឹងធ្វើអីខ្លះក្នុងនាមជាកូនស្រីមេញប៉ុន្តែនាងជាស្រីដែលធ្លាប់ត្រូវនាងរស់នៅក្នុងតំបន់ប៉ាឡេស្ទីនចាប៉ុន្តែប៉ាឡេស្ទីននឹងមានចំនួនគ្នាចាជាមួយនឹងអ៊ីស្រាអែលនៅពេលហ្នឹងមានកាពួកនិកាយសាសនាលោកមនេះ ជាចូលមកក្នុងតំបន់របស់នាងហើយឡាងឡានដែលគេដឹកសោះសួរអ្នកណាម៉ាឡាឡាហើយក្មេងៗនៅក្នុងថ្នាក់អត់ដឹងចុ្អល់ប្រាំនោះម៉ាឡាឡាក៏ភ្លើងបាញ់ទម្លាយពីលលាក្បាលឆ្វេងតែកញ្ចឹងកស្ដាំតែសំនៀងនាងអត់ស្លាប់ឥឡូវនេះកំពុងសិក្សានៅសាកលវិទ្យាល័យនៅអេចក្រភពអង់គ្លេសហើយនៅពេលដែលសួរនាងថាតើធំទៅចង់ខ្លាយទៅជាអីដែរពីមុននាងថានាងចង់ខ្លាយជាវិជ្ជាបណ្ឌិតប៉ុន្តែក្រោយពីនាងត្រូវគេធ្វើខៀតមកដោះមក នាងតានីសម្រាប់ចាត់ចាំងខ្ល้ายជានយោបាយរដ្ឋមន្ត្រីស្រីរបស់ប៉ាឡេសទីនគេសួរថាហេតុអីពីព្រោះថាវិទ្យាបេតិកភណ្ឌជួយមនុស្សបានតែបញ្ហាសុខភាពប៉ុន្តែបើជាអ្នកនយោបាយនាងអាចជួយប្រទេសជាតិបានជួយប្រវត្តិសាស្ត្រជួយគ្រប់រឿងរាវទាំងអស់អាចជួយប្រជាជនបានច្រើនជាងចា៎ ចឹងអឺ Malala Yousafzai នឹកជារងកម្មរៀងខ្លាំងជាងយើងណាយើងតាមតើពងម្ដាយស្ដីបន្ទោសណាប៉ុន្តែ Malala Yousafzai ទៅគេបាញ់បណ្ដាយណាចាហើយយើងមើលតារាចម្រៀងល្បីរបស់សាររដ្ឋអមេរិកខែជិះលើកអ្នកមួយចំនួនធ្លាប់ស្គាល់តារាស្រីដែលមានឈ្មោះថា Katy Perry Katy Perry នេះគឺជាស្រីម្នាក់ដែលកំសត់ហ่ะវិញព្រោះនៅប្រទេសដែលនាងរស់នៅនេះខ្ញុំអត់ចាំប្រទេសទេដូចជាមិនមិនអាមេរិកទេអពុករបរនាងហ្នឹងគឺជា មេនិកាយយើងអញនិយាយបានថាគ្រឹះសាសនាគេមាននិកាយច្រើនណាលោកមនីមិនមិនមែនមានតែមួយឬពីរទេដល់ពេលនិកាយដែលពុកនាងកានហ្នឹងគឺតម្រូវឲ្យក្មេងស្រីហ្នឹងគឺมันមានសមហាឲ្យมันអាចច្រៀងរាំបានទៀតហើយនាងចូលຈັດច្រៀងតាំងពីក្មេងមករហូតដល់ថ្ងៃមួយនាងបានចូលរួមជាមួយក្រុមជំនុំដើម្បីច្រៀងបတ်ចម្រៀងសាសនាតម្កើងព្រះឪពុកនាងទៅបោចសក់ក្បាលពីកលែងចម្រៀងហ្នឹងមកឲ្យទៀះផ្កាប់មុខនឹងការោងើបឡើងរត់ចាញ់ពីទៀះមក ហើយមកធ្វើអីមកធ្វើតារាចម្រៀងរឿងរ៉ាវទីមួយដែលនាងត្រូវធ្វើគឺរលួយចំចាំខ្លួនឯងធ្វើមិនប្រមល់ខោអាវដែលមានស្លៀកហានឹងយកទៅលូកអាកលែងតិចជុះបន្ទាប់មកស្លៀកថ្មសម្រាប់ទេហើយធ្វើការងារគ្រប់ទីកន្លែងធ្វើមិនអត់ទៅបានរៀនភ្លេងបន្ទាប់មកនាងបានស្គាល់ជាមួយប្តីប៊ីយ៉ាន់សេឈ្មោះចេស៊ីនឹងឲ្យចាញ់អា album ដំបូងករណអាអា album ហ្នឹងរោបានជាងមួយលាន ពាក្យសព្ទាចារហូតដល់បានដល់ជាងរាប់រយលានហើយខ្លះជាតារាចម្រៀងល្បីនៅពេលបច្ចុប្បន្នប៉ុន្តែអាមុននឹងល្បីនឹងវាវេទនីណាស់ចាអញ្ចឹងទោះថានារីម្នាក់នឹងក៏គេអាចជោគជ័យមកដល់បច្ចុប្បន្នចាសម័យតារាចម្រៀង Rihanna <Sanly> Rihanna <Sanly> នេះក៏កំសត់មិនស្ទើរដែរអើពុកជាអ្នកញៀនស្រាផងញៀនថ្នាំញៀនផងញៀនស្រីផង ហើយឪពុករីហានានេះវាយម៉ែរីហាន yeah, sure. <ssaff> ារ <speaking non -com bisogna> ាល់ថ្ងៃហើយវាយកូនរាល់ថ្ងៃទៀតហើយនៅពេលដែលសវងគេហៅមេតតាមវីតាមីនណាលោកមនីសវងម្ដងម្ដងកំតិចហើយនៅក្នុងផ្កាគ្មានសាល់អីឯងហើយរីហានាមានតែស្អាតអីកបាកប៉ោងដូចផ្សោតហើយញ៉េមុខខ្មៅកញ្ញាបើថានៅក្នុងប្រៃអាម៉ាហ្សូនសឹងច្រឡំជាមួយស្វាមិនតែនាងមានទឹកដំសម្លេងប្រុសធ្វើម៉ាច់រីហានាធ្វើម៉េចចូលប្រឡងចម្រៀង ប៉ុន្តែគេថាហ្មិចស្បែកខ្មៅគេនៅរើសអើងគេទៅឲ្យច្រៀងនេះរីហានាតស៊ូលហោតរីហានាលបីដល់សពថ្ងៃគាត់លុយបានរាប់លាននឹងជីវិតរបស់នារីឯហ្នឹងហើយឪពុករីហានាបើប្រៀបធៀបជាមួយឪពុកប្អូនដូចជាអាក្រក់ជាងឆ្ងាយហ្នឹងក៏មិនតាមស្ដីណិតទៅជួចលក្ខណៈហង្សាហ្មងបាយតបហើយយើងក៏លេងមើលរបស់ជីវិតឆាកជីវិតរបស់ស្ត្រីដែលជាមនុស្សម្ញអ្នកដែលគេឲ្យឈ្មោះថា ស្ដាច់អធិបាយចាឬក៏យើងអាចនិយាយបានថាខ្សត្រីនៃពិធីការនីនឹងបដិសន្តារកិច្ចហើយចាអញ្ចឹងបងប្អូនយើងឃើញយ៉េប៉មួយប្របោមាត់ធំចាមានរាងធំហើយគាត់សំភ ih អ្នកណាក៏ដោយអ្នកនឹងត្រូវតែឆ្លើយសំណួរគាត់ហើយចាអឺផ្លេចឈ្មោះគាត់អ្នកស្រីអូចង់ផ្លេចឈ្មោះគាត់ណាអ្នកស្រីហ្នឹងគាត់លបីណានៅខាងសាររដ្ឋអាមេរិកអាយុ12ឆ្នាំក៏សម្រាប់កូនស្រីទី1របស់គាត់ដោយសារគាត់ត្រូវគេចាប់រំលោភ ត <OR> mm. ែគ so, ាត់មិនបានបោះបង់ជីវិតគាត់ចោលទេទោះបីឪពុករបស់គាត់កាត់កើគាត់ចោលម្ដាយគាត់រស់នៅក្នុងកន្លែងមួយដែលពិធីបនគ្រីស្មាស់គេនាំគ្នាញ៉ាំអាហារឆ្អែតគ្រប់គ្នាតែគាត់គ្រីស្មាស់គាត់បានត្រឹមតែរើសកំទេចកំទីនៅសោះក្នុងធុងសម្រាប់យកមករីករាយអបអរឆ្នាំថ្មីជាមួយម្ដាយគាត់នៅអាហារសាល់ឬក៏អាហារប្អូមតែក្រោយពីគាត់អឺចាប់ផ្ដើមរៀននិយាយឲ្យកូនស្រីដែលគាត់កើតហ្នឹងអឺ ប៉ោពូតាមអាយុ13ឆ្នាំចាហើយគាត់កើតហើយគាត់ត្រូវមើលថែតំអញ្ចឹងគាត់ចាប់ផ្ដើមសុំគេចូលធ្វើការងារហើយពិធីកម្មវិធីដែលគាត់ធ្វើលបីជាងគេបំផុតទី1ហ្នឹងគឺអារុនសុស្ដីសហរដ្ឋអាមេរិក ចាសគាត់ធ្វើកម្មវិធី Aaron Sossday Hello America ហើយគាត់ធ្វើកម្មវិធីនោះលបីលបីរហូតមកដល់ពេលបច្ចុប្បន្ននេះគាត់បានបើកគេហៅថា Community ដើម្បីជួយដល់ក្មេងស្រីដែលត្រូវគេរំលោភបំពានជួយដល់ក្មេងស្រីដែលខ្វះចំណីអាហារនិងជំងឺគាត់លើកឡើងថាមនុស្សទាំងអស់ នៅពេលដែលគ្មានចំណរកនិងគ្មានអាហារខ្ញុំយល់ពីការឈឺចាប់គេពួកគាត់ធ្លាប់ចាអញ្ចឹងយើងក៏អាចផ្លាស់ប្តូរបានដូចគ្នាជីវិតយើងมันទាន់ជួចចាត់ដោយជាមនុស្សដែលនិងខ្ញុំលើកឡើងខាងដើមនោះទេចា Taylor Swift មុននឹងລະបីដល់ថ្ងៃនេះអូးដល់ដាក់ពី២ដប់ក្រុមហ៊ុនជំនាញគេអាចយកទេចាគេថាសំលេងគាត់នឹងវាអត់ត្រូវស្តង់ដាររូបរាងគាត់នឹងវាអន់គេថាគាត់អត់មានតេបកសាស្រលគ្រប់ក្រន់ក្នុងសិល្បៈ ចិនចម្រៀងកម្មបាត់ទេ The Drop on My Guitar របស់គាត់នឹងធ្វើឲ្យពិភពលើគេចាប់តាមត뚜ស្គាល់ឡើងក្រុមហ៊ុនមួយមួយដេញថ្លៃយោតារាចម្រៀង Taylor Swift ចាអញ្ចឹងត្រូវបង្ហាញសមត្ថភាពខ្លួនឯងសិនដើម្បីគេទទួលស្គាល់យើងដូចគ្នាចំពោះឪពុកយើងក៏យើងគួរតែបង្ហាញសមត្ថភាពខ្លួនឯងសិនដែរយើងគួរបង្ហាញគាត់ថាយើងជាមនុស្សម្នាក់ដែលមានកិត្តិយស យើងអាចធ្វើឲ្យពុករបស់យើងរីជរាយនិងមានក្តីជួសខ្លាំងដូចជាកូនប្រុសដូចគ្នាហើយយើងអាចធ្វើឲ្យគ្រួសាររបស់យើងមានមុខមីនមាត់បានយើងមិនមិនជាកូនស្រីម្នាក់ដែលនាំឲ្យគ្រួសារអាប់អោនទេចាអញ្ចឹងសម្រាប់ខាងប្អូនស្រីនាងខ្ញុំលើកទឹកចិត្តប្អូនជីវិតប្អូននឹងមិនតន់កំសត់ដូចមនុស្សខាងដើមដែលនាងខ្ញុំរៀបរាប់ជូននេះយើងនៅសុវ័យចិត្តជាងគេឆ្ងាយមែនណាលោកមនីមានណាតាមបាញ់យើងអត់មានទេមានឪពុកណាបោចសក់ទៀះយើងឲ្យហាបានឲ្យយើងតាមតែជ្រៀង យើងជិងជៀងដែរអត់មានទេមានអពុកណាញៀនថ្នាំមេតាំងវីតាមីនញៀនស្រាហើយញៀនលបែងហើយវាយមកដែរយើងរាល់ថ្ងៃក៏អត់ដែរអញ្ចឹងជីវិតយើងល្អជាងពួកគាត់ឆ្ងាយណាចាយើងមានសំណាងជាងរីហានាជាងខាត់ធីភឺរីយើងមានសំណាងជាងតារាចម្រៀងមានសំណាងជាងនាងម៉ាឡាឡាយូសាហ្វៃហ្នឹងសត្វសំណាងជាងទាំងអស់អញ្ចឹងយើងកុំគិតថាជីវិតយើងវាដល់កម្រិតដែលត្រូវរត់ចេញទីផ្ទះអត់ត្រូវវេចាអញ្ចឹងបងអូនស្រី អរលែកតែចិត្តបងអូនឲ្យសបាយចិត្តជាងមុនហើយរីករាយក្នុងជីវិតបងអូនដែលមានឪពុកមានម្ដាយនៅជុំគ្នាបានថែតមគ្នាបានខើញមកគ្នាបានប្រស្ស្រាយរួមគ្នាហើយយើងក៏មានឱកាសធ្វើឲ្យប៉ប៉ាយើងទទួលស្គាល់ថាខ្ញុំក៏អាចធ្វើឲ្យគ្រួសារមានមោទនភាពដែរយកអាហត្ថវករក្រៅស្រុកឲ្យគាត់មើលតកូនស្រីប៉ានក៏ប្រកែកដែរមិនប្រកែកតកូនប្រុសទេ តែមកគាត់រីជរាយតែកូនគាត់នេះនัวមុខនោមគាត់សបើមកចាឲ្យគេយល់ថាកូនប៉ាច្នេះដឹកនោមអានេះមិនចាំឲ្យតែកូនប្រុសទេចាចឹងអ arcon ប៉ុណ្ណឹងទៅយ៉ាងដល់មកហើយដែរ